សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះលោកគ្រូនឹងបន្តនៅវិញ្ញាសាទី1របស់យើងបាទដល់រមាំងទី4នេះគឺប្របាទណាយើងបានកត់ប្រធានហើយហើយពីសប្តាហ៍មុននោះបាទពីម៉ោងមុនវិញយើងសល់ពីជំនួសបាទប្របាទនៃព្រឹត្តិការណ៍ B និង C ដែលលោកគ្រូបានផ្ដាមឲ្យយើងធ្វើជាកិច្ចការផ្ទះហើយនឹងតាមទីចម្លើយទាំងអស់គ្នាណាតើឡើយចាប់ដើមមើលចឹងលោកគ្រូរំលឹកម្ដងទៀតថានៅក្នុងខោរបស់យើងហ្នឹងមានឃ្លីមានប៊ូលពណ៌បៃតងចំនួន7ប៊ូលពណ៌ខៀវចំនួន5នៅប៊ូលពណ៌ក្រហមចំនួន3ណាដែលប៊ូលមួយមួយពណ៌បៃតងនោះគេចប់ពីលេខ1ដល់លេខ7បាទហើយប៊ូលពណ៌ខៀវដូចគ្នាដែរគេចប់ពីលេខ1ដល់លេខ5ហើយប៊ូលពណ៌ក្រហមគេចប់ពីលេខ1ដល់លេខ3បាទបាទពីគេចាប់យកប៊ូល1ទៅចែកដល់ក្នុងផងហ្នឹងណាឯងនឹងបន្តមកទៀតយើងរកប្រមាណនៃព្រឹត្តិការណ៍ B បាទយើងព្រឹត្តិការណ៍ B របស់យើងនេះប៊ូលដែលយើងចាប់បានមានលេខ40ប៊ូលដែលចាប់បានមានលេខ40បាទចឹងបងប្អូនមានត្រូវដឹងថាក្នុងថងរបស់យើងមានប៊ូលសរុបចំនួន17បាទ17ប៊ូលដែលមានលេខ40មានប៉ុន្មានប៊ូលបាទប៊ូលពណ៌បៃតងតែមានលេខ40បាទគឺប៊ូលលេខ1ប៊ូលលេខ3ប៊ូលលេខ5និងប៊ូលលេខ7បាទអញ្ចឹងសម្រាប់ប៊ូលពណ៌បៃតងមានលេខ40គឺ1 3 5 7ហើយមួយទៀតក្នុងថងនឹងដែរប៊ូលពណ៌បាទប៊ូលពណ៌ខៀវដែលមានលេខ40បាទមានលេខ40ចឹងគឺមាន1 3 5 4បាទពណ៌ក្រហមមានលេខ40បាទគឺមានលេខ1ហើយនឹងលេខ3ណាអញ្ចឹងសរុបមកចំនួនករណីស្រោ
3អានេះមាន2អញ្ចឹងយើងទៅរកមក4 3 2បាទយើងមាន9អញ្ចឹងងមកត្រូវបាននៃព្រឹត្តិការណ៍ B របស់យើងនេះស្មើនឹងបាទ n b ទៅលើ n a បាទ n a យើងស្មើនឹង15បាទចឹងយើងបាន9ទៅលើ10 5ចឹងលេខនេះយើងអាចសម្រួលបានបងក៏មានសម្រួលតិចមកយើងសម្រួលនឹង3យើងបាន3ទៅលើ5មកវាបន្តហ្នឹងណាមានលូសេរីងវែងពីដល់យើងរៀបរាប់ពីលេខ40តាំងតាបាទប៊ូលតាំង15ហ្នឹងវាចែកចេញជា3ពណ៌មានបៃតងខៀវក្រហមអញ្ចឹងក្នុងមួយពណ៌តើមានលេខ40ប៉ុន្មានបាទយ៉ាងនេះមើលមួយទៀតព្រឹត្តិការណ៍ C ប៊ូលដែលចាប់បានមានពណ៌បៃតងនឹងជាលេខ40ទៀតយ៉ាងនេះប៊ូលពណ៌បៃតងហើយជាលេខ40គឺមានតែ4គ្រាប់ទេអញ្ចឹងចំនួនកណ្ដីស្រោមមួយនេះគឺមាន4នេះគេចង់បញ្ជាក់ថាមូលនោះគឺមានពណ៌បៃតងហើយជាលេខ40ទៀតបាទអញ្ចឹងខុសពីពណ៌បៃតងយើងអត់យកទេបាទយើងយកតែពណ៌បៃតងហើយជាលេខ40ណាអញ្ចឹងមូលមានពណ៌បៃតងលេខ40មានមែនបាទនេះយើងមាននៅក្នុងចំនួន2នេះថាអញ្ចឹងមូលពណ៌បៃតងមានលេខ40មាន4គ្រាប់ណាអញ្ចឹងយើងស្វែងបានចំនួនត្រកបាទអានសេស្មើនឹង4ហើយយើងទីបានប្រូបែបរបស់យើងនេះស្មើនឹងអានសេទៅលើអានអេសបាទយើងបាន4ទៅលើ15ដូច្នេះមិនដឹងថាជាមានចំនួនកើតពេលយើងចូលបន្តយើងរំងទី5ដែរយើងចូលរំងទី5បាទរំងទី5នេះគេនិយាយពីកម្មនេះហើយនៅ
ែលយើងបង្ហាញថាសម័យកាលនេះនៅប្រអប់នៃកពូលទាំង2ឈ្មោះរបស់ខ្ញុំបាទខ្ញុំវាចូលរបស់លោកផងយើងសំគេបែរហើយពួកនោះសតើតែជាប្រភេទរង្វង់ប្រវែងអញ្ចឹងគឺត្រូវតែធំជាង
ីអភុំឈរបងអមៀនត្រូវចាំថានៅក្នុងអេលីតណែអ្វីយើងត្រូវរកគឺអប្រវែងអភុំប្រវែងអតូនមានកពូលមានកំណត់មានចាប់វាណែទីនេះមើលទីមួយលោកគ្រូនិយាយពីកពូលណែកំពូលវែងមានកពូលមានពីរណែមានវែងអងវែងទៅចឹងកពូលទី1វាយើងនិយាយកណាអង្គទេទីគេដែលដំណឹងបាទការរំកល់ណាកណាអង្គទីគឺអរណេមកវាថែបាទចឹងនេះថែដកអាកែនឹងកពូលទី2ណាបងអាកែបាទនេះវាប្រចាំចឹងណាបាទនេះនឹងគូមកតាមពីតើនេះគឺព្រោះចាក់ប្រឡងកពូលនេះគឺរត់នៅលើទឹកធំអញ្ចឹងកាលណាធំនឹងវាដេកអរណេនេះ11ទេដើម្បីទៅប្រែប្រួលគឺអាស៊ីនេះប្រឡងប្រឡងទី1ហើយដល់ទេកែបាទP H B T K Chất Bật chất bông viên lỗ Bật là ăn ca Chất Bật vầy là dừng thở chết như thần năng Hai con mà nghe bông tên hà Bật vầy là dừng khán Bật thiết bông viên đi Bật bật phun, bật nó chất ấy như thở chàng luôn bông viên Nè Hai នៅក្នុងអេលីតទៀតបាទតំណែងតំណងដែលយើងតែងតែប្រើណាគាត់តែនិយាយពីអេលីតគឺគេច្រើនប្រើនេះណាតែកាលេមកអាកាលេដកបែកាលេនឹងដល់នេះតែថាគឺមានប្រើចំណេញតែនេះគ្រូនិយាយពីអាក់ភុំដេយើងមើលមកចំណុចទៀតតែអាក់ភុំឈរthank you.
់គ្នាឡើងវិញណាគោលគណិតជាក៏ដោយគាត់តែលំហាត់បាទមេរៀនដែលមានលំហាត់ហ្នឹងក៏មិនមានត្រូវតែចេះក្នុងមុនអត់ចេះក្នុងមុនយើងដោះស្រាយអីចេញទេណាទីយើងងាកមកមើលលំហាត់របស់យើងគេមានសមីកា18អ៊ីក្រេបូក10អ៊ីក្រេស្មើ90
យើងមិនគេឲ្យយើងបង្ហាញថាគេសម័យកាយនេះគឺយើងគាត់ឃើញថាដាក់សម័យកាយនេះបញ្ចប់ត្រឹមហ្នឹងអត់ទេព្រោះអ្វីដែលយើងត្រូវការបន្តទៀតគឺត្រូវការរកធាតុរបស់វាតែយើងត្រូវបញ្ជាក់ថាអេលីងរបស់យើងហ្នឹងមានអាគុំធើឬអាគុំដែរចឹងតទៅពីហ្នឹងយើងតមកទៀតបាទបងប្អូនអ្នកដឹងថាវាជាសម័យកាលអេលីតដែលមានអាគុំឈើបាទហើយក៏យើងសង្កេតមើលវិញដែរថាខាងយើងកាមកយើងស្មើប្រមាណព្រោះសម័យកាលស្ដង់ដែរអេលីតហ្នឹងវាមាន2មានអាគុំឈើគុំដេកក៏ប៉ុន្តែនៅអាតម្រងពិសេសរបស់វានោះគឺមានចាត់របស់វាទៅចំគុលខាងទៀតណាបាទដោយអាប្រភេទនេះចាត់ចំគុលខាងហើយប្រែប្រួលណាស់ការដកតាមវិញបានបីផងបាត់
0 0 10 a a នឹង10 8ហើយបី2ហាកាបូកអេអញ្ចឹងអូនេះចំនួនមកយើងបានអីបើយើង0បាទនេះចម្លាយណាយើងមិនចំនួនមក0កាបើយើង0 0បូកអេ3យើងបាន3ចប់កណ្ដាលតោះទៀតសំណួរបើសំណួរខនេះយើងសងអេលីតណាគឺសងឲ្យគេមកតិចមកសងអេលីតតាមសម្បត្តិហើយអេរីអូអេព្រីអូអ៊ីណៃណាចឹងមុនមកយើងតាមសម្បត្តិពូលពូលរបស់យើងសោដក3បាទនេះវាដក1 2 ដក3នេះពូលរបស់យើងនៅលេខ1ពីពូលទី1 OTP វិញយើងបាទ0 3បាទអាពី0អរតែ3ជាពូលលេខឯពូលទី2មួយទៀតបាទយើងមើលប្រវែងអាក់សោរបស់យើងណា2 B របស់យើងវា2ឬ5 B របស់យើងឬ5ឬ4យើងបាន2ទៅ2ឬ5វា2ជាងបន្តិចណាគេស្មានណាអាចតែនេះគេខាងហ្នឹងក៏បាត់គ្នាដែរបាត់ប្រវាយ
ឡើយយើងមើលនៅក្នុងរ៉ូម៉ាដែរបាទរ៉ូម៉ាទី5ទៅចូលផ្នែកទី2ដែរនៅផ្នែកខាងនេះយើងចប់ហើយចូលដល់វិទ្យាក្នុងលំហបច្ចុប្បន្នវិទ្យានៅលំហនេះនៅក្នុងក្រុម100អូតូនូម៉ាE C K គឺនៅក្នុងលំហហើយណាគឺនៅក្នុងលំរយហ្នឹងគេមានចំណុចបាទគេមានចំណុចអំបាទអនឡេទី3 4បាទអំមានកអដល់ដេ3 5 6ហើយបែបាទបែរបស់យើងនេះ4 6 7 6 3 4 5នៅកោរោវិតរោវិតអំអំបាទអីទៅរោវិតនោះមានន័យថាគេទួររោកោអដំណេនៃវិតអំអំបាទនេះពុលតៃទីបង្ហាញថាទីបង្ហាញថាចតុកោណអំអំបៃគួយទីប្រឡេឡូក្រាមចឹងក្រុមលក្ខទីដែលក៏អត់នៃវិទ្យាមិនមកហើយអូនអូននេះមានចំណុច A បាទតែមានអាស៊ីត A អត់នៃ E កណ្ដាល A ហើយនឹងកោតសិន A និងមានចំណុច B មានអាស៊ីតបីអត់នៃបីនៅកោតរបស់វាគឺអត់សិតទៅយើងយើងទាញបានវិទ្យាអេបីនេះបាទពីយកកអរនៃនៃចំណុចចុងដកកអរនៃនៃចំណុចគល់តែយើងបានអេបី
ញបាន MN យើងមានរូបមន្តរបស់យើងគឺអាស៊ីតក៏អនៃនៃចំណុចចុងដកក៏អនៃនៃចំណុចគល់ហ្នឹងយើងដកយកតែម្ដងក៏ MN ឯងយើងតែស្គាល់អស់ហើយបាទអេអាន3ដកអំយើង2អញ្ចឹងបាន3ដក2 5ដក3ហើយនឹង6ដក4បាទអញ្ចឹងយើងស្មើបាទយើងដល់1ដាក់លេខតូចតូចពេលគួយបែនឹងយកក៏អននៃនៃពេដកគុយនៃពេរបស់យើង4ដក3បាទ6ដក4 7ដក5ចឹងនឹងយើងដល់1 2 3ចូលដល់ចំនួនខបាទចំនួនខគេឲ្យយើងទីបង្ហាញថាទីបង្ហាញថាអំអំបេគុយជាប្រឡេឡូការ៉ាណាបាទឥឡូវយើងទៅគិតទៀតមកនិយាយថាកិច្ចការស្អីទៅប្រឡេឡូការ៉ាមបាទជាក្រុមដឹកចតុកោណមួយដែលគេឲ្យឈ្មោះថាជាប្រឡេឡូការ៉ាមហ្នឹងគឺជាចតុកោណបាទតែមានជ្រុងឈើ2ត្រង់ជ្រុងឈើមួយ2ស្របគ្នាហើយប៉ាន់គ្នាតែបើនិយមនៃប្លេឡូការ៉ាមមានច្រើនតែខ្ញុំយកតែវិញពាក្យពណ៌របស់យើងនេះទេបាទអញ្ចឹងនិយមនៃវានេះដើម្បីថា A B C D ទីប្លេឡូការ៉ាមទីប្លេឡូការ៉ាមកាលណាបាទកាលណាA B ស្មើជាមួយនឹង C D ចំឈើមានស្មើគ្នាហើយនឹងវាត្រកបាទត្រកគ្នាទៀតអញ្ចឹងអា2នេះយើងនិយាយវានៅក្នុងប្រព័ន្ធកកណាបង្រួម2លក្ខណ្ឌហ្នឹងបើនិយាយមកបញ្ចូលវិញយើងសរសេរតែតែមួយទេចេញមកបានតែមួយគឺAB ស្មើនឹង DC
កាលណាបងប្អូននិយាយថាវិទ្យា AB ស្មើនឹង DC ប្រកបនៃរបស់វាបានន័យថា AB ស្របនឹង DC ហើយនឹង AB ស្មើនឹង DC បាទនេះពីអញ្ចឹងចែងពីពីរលក្ខណ្ឌចេញមកតែមួយលក្ខណ្ឌនេះនៅក្នុងវិទ្យាណាអញ្ចឹងបងប្អូនមានសង្កេតមើលយើងដូចជាមានស្រាប់ហើយណាវាឲ្យទាញបានន័យថាមិនតិចទេយើងមានហើយក៏ទាញយកមកដាក់ណាដោយអំអានវិស័យតាមវិស័យ1 2 2គួយបែយើងនេះបាទ1 2 2ដែរគឺយើងទាញបានថាអំអានវាស្មើអីបាទគួយបែបើក៏អនឡេវា16ណាអ្នកបងមកមានសង្កេតមើលមកបងយើងនេះវិញណាបើ MN ស្មើគួយ P នឹងចូលលក្ខណ្ឌហើយយើងនិយាយបានថា MN P គួយជា relation ដែរបាទដូចនេះ MN P គួយបាទជា relation ដែរប្រើនិកញ្ញាតិចទៅពេលជាប្រឡេ